តនេះសូមអញ្ជើញប្រិមត្តទស្សនិកជនតាមដានទស្សនានៅព្រឹត្តិការណ៍ព័ត៌មានជាតិពិស្ដាចាប់តាំងពីឆ្នាំ2014មកក្រសួងអប់រំយុវជននិងកីឡាបានចេញវិធានការរឹតបន្តឹងការប្រឡងបញ្ចប់ថ្នាក់មធ្យមសិក្សាទុតិយភូមិទូទាំងប្រទេសដែលត្រូវបានមជ្ឈដ្ឋានទូទៅគ្រប់គ្រងចំពោះយន្តការពង្រឹងវិស័យអប់រំនៅកម្ពុជានេះចាប់តាំងពីពេលនោះមកសិស្សានុសិស្សហាក់ដូចជាបង្កើនការសិក្សារបស់ខ្លួនកាន់តែខ្លាំងទាំងនៅក្នុងកម្មវិធីសាលារដ្ឋនិងការសិក្សាក្រៅម៉ោងបន្ថែមដើម្បីទទួលបានលទ្ធផលល្អប៉ុន្តែទន្ទឹមនេះការសិក្សាបន្ថែមក្រៅម៉ោងពីសាលារដ្ឋនេះក៏ជាបញ្ហាប្រឈមនៅក្នុងការចំណាយសម្រាប់សិស្សដែលមានជីវភាពខ្វះខាតផងដែរដោយយល់ឃើញដូចនេះទើបក្រុមហ៊ុនឯកជនជាច្រើនរួមនឹង CEO Master Club និងវិទ្យាស្ថានគុណភាពការងារកម្ពុជាបានបង្កើតនូវមូលនិធិមួយដើម្បីជួយជ្រោមជ្រែងដល់សិស្សក្រីក្រឲ្យបានសិក្សាបន្ថែមមុនពេលប្រឡងមធ្យមសិក្សាទុតិយភូមិមូលនិធិជាលើកដំបូងក្នុងឆ្នាំ2016ដែលប្រមូលបានថវិកាជាង40លានរៀលត្រូវបានប្រគល់ដល់សហភាពសហព័ន្ធយុវជនកម្ពុជាតំណាងដោយឯកឧត្តមនួនផារ័ត្នកាលពីថ្ងៃទី29ខែឧសភាដើម្បីឲ្យសហភាពសហព័ន្ធយុវជនកម្ពុជាអាចប្រើប្រាស់ក្នុងគម្រោងជួយដល់សិស្សក្រីក្រក្នុងនាមជាស្ថាបនិក CEO Master Club និងជាអ្នកផ្ដួចផ្ដើមមូលនិធិនេះលោកអោមសេងបូរ៉ាបានបញ្ជាក់ថាតាមតួលេខរបស់ក្រសួងពាណិជ្ជកម្មគឺមានពាណិជ្ជករនិងអ្នកវិនិយោគិនទាំងខ្នាតធំនិងតូចសរុបជាង500,000អ្នកឯណោះនៅកម្ពុជាហើយការចូលរួមក្នុងមូលនិធិពីសំណាក់ក្រុមហ៊ុនឯកជននានានេះគឺបង្ហាញថាពាណិជ្ជករនិងវិនិយោគិនគឺមិនមែនគិតតែធ្វើយ៉ាងណាពង្រីកអាជីវកម្មរបស់ខ្លួននោះទេតែពួកគេក៏បានគិតគូរពីការចូលរួមក្នុងសកម្មភាពសង្គមផងដែរជាស្ដាយមូលនិធិជួយសិស្សក្រីក្រឆ្នាំ2016ដើម្បីត្រៀមប្រឡងបាក់ឌុបទូទាំងប្រទេសនេះនឹងអាចជួយដល់សិស្សានុសិស្សក្រីក្រទូទៅអាចមានឱកាសសិក្សាបន្ថែមដើម្បីពង្រឹងសមត្ថភាពរបស់ខ្លួននៅក្នុងការប្រឡងហើយមូលនិធិនេះគឺជាមូលនិធិដែលយើងនឹងចែករំលែកទៅដល់ខេត្តផ្សេងផ្សេងទោះបីជាយើងរកបានចំនួនមួយតូចល្មមប៉ុន្តែយើងនឹងចែករំលែកបន្តិចបន្តិចបន្តិចហើយយើងព្យាយាមរកមូលនិធិនេះឲ្យបានកាន់តែច្រើនដូចដែលធ្វើបានហើយយើងនឹងបន្តធ្វើជារៀងរាល់ឆ្នាំជានេះគឺជាអ្វីដែលជាគោលបំណងធំរបស់យើងបាទហើយកម្មវិធីនេះគឺនឹងយកទៅអនុវត្តតាមរយៈសកម្មភាពរបស់សសយកដែលគាត់បានធ្វើការសកម្មភាពនេះរួចទៅហើយអញ្ចឹងយើងក៏គ្រប់គ្រងគាត់បន្ថែមទៀតដើម្បីឲ្យគាត់បានធ្វើការនេះបានកាន់តែច្រើនបាទគួរបញ្ជាក់ថាមូលនិធិជួយសិស្សក្រីក្រដើម្បីត្រៀមប្រឡងបាក់ឌុបនេះនឹងត្រូវធ្វើជារៀងរាល់ឆ្នាំដោយស្វាគមន៍ការចូលរួមជួយពីគ្រប់មជ្ឈដ្ឋានហើយនឹងត្រូវប្រគល់ដល់សហភាពសហព័ន្ធយុវជនកម្ពុជាប្រើប្រាស់ក្នុងសកម្មភាពអប់រំគណៈដែលសហភាពសហព័ន្ធយុវជនកម្ពុជាក៏បានផ្តល់អាហារូបករណ៍ដល់សិស្សនិស្សិតជាង1,000នាក់ផងដែរប្រមត្តទស្សនិកជនជាទីគោរពការផ្សាយព្រឹត្តិការណ៍ព័ត៌មានអាស៊ីអាគ្នេយ៍យប់នេះបានមកដល់ទីបញ្ចប់ខណៈនេះវត្តមាននេះខ្ញុំថ្ងៃរស្មីនេះខ្ញុំអានស្រីណែតនៅក្រុមការងារសូមអរគុណនិងសូមគោរពលាតើលោកអ្នកកំពុងចង់ពង្រីកអាជីវកម្មមែនដែរឬទេចូលរួមជាសមាជិក CEO Master Club ដើម្បីក្លាយជាអ្នកដឹកនាំធុរកិច្ចកំពូលបានយ៉ាងឆាប់រហ័សធ្វើឲ្យអាជីវកម្មតូចទៅជាធំពីលក្ខណៈគ្រួសារទៅជាស្តង់ដារពង្រីកបណ្ដាញការលក់កាន់តែទូលាយលើកកិច្ចឈ្មោះក្រុមហ៊ុនឲ្យកាន់តែខ្ពស់និងចូលរួមអភិវឌ្ឍសង្គមកាន់តែខ្លាំងលោកអ្នកនឹងទទួលបានការប្រឹក្សាជាបន្តបន្ទាប់ CEO Master Club ពង្រឹកអ្នកដឹកនាំធុរកិច្ចកំពូលធ្វើឲ្យសេដ្ឋកិច្ចក្នុងស្រុករឹងមាំ